កាន់កម្មវិធីបងធំប្អូនប្រុសកម្មវិធីនេះនាំមកជូនលោកអ្នកដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំស្រាបៀរអង្គរមានការគ្រប់គ្រងពីប្រជាជនកម្ពុជានិងនាំមកនៅការជួបជុំជាមួយនឹងក្រុមគ្រួសារបងប្អូនមិត្តភ័ក្តិមនុស្សជាទីស្រឡាញ់និងមនុស្សដែលអ្នកទាំងអស់គ្នាមិនធ្លាប់ស្គាល់គ្នាឲ្យមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាតាំងពីដើមឆ្នាំ1992មកម្លេះអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះថ្ងៃនេះស្រាបៀរអង្គរក៏បានបង្កើតនៅកម្មវិធីកំសាន្តសប្បាយរីករាយមួយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តដើម្បីភ្លេចនៅអស់ទុកកង្វល់កម្មវិធីរបស់យើងក៏មានវត្តមានពីតារាល្បីៗចំនួន2រូបផងដែរដែលម្នាក់គាត់គឺជាយុវវ័យសម័យថ្មីនិងមួយរូបទៀតគាត់មានបេះដូងជាយុវវ័យស្វាគមន៍បងរយជាមួយនឹងវិសាលមកកាន់កម្មវិធីស្វាគមន៍បងសួស្ដីអូយបងរយជាមួយនឹងវិសាលត្រៀមខ្លួនរួចហើយនៅហើយមុនដំបូងយើងត្រូវប៉ះស៊ីងសុងសិនដើម្បីធ្វើការជ្រើសរើសយកនេះខ្ញុំចា3 2 1ឯងមែនឈ្នះឈ្នះមែនអូខេវិសាត្រូវប្រវល់ដបស្រាប៊ីអង្គរឧទាហរណ៍ថាចាំវិសាវិសាមានសិទ្ធជ្រើសរើសស្រងសម្បត្តិបន្តទៀតយកក្បាលយកយេយកក្បាលបងចាបាយប្រយ័ត្នរបូតរបូតថាមិនខ្លាំងពេកបាយ2 3 1អូខេបើសិនជាចាំបងរោបងរោមានសិទ្ធជ្រើសរើសចាំវិសាអូខេអញ្ចឹងបងរោមានសិទ្ធក្នុងការជ្រើសរើសជាមួយនឹងស្រោមសម្បត្តិមួយដើម្បីធ្វើការទៅកាន់ខេត្តណាបាត់ដំបងចាបាត់ដំបងដឹងខេត្តណាទេបងអើយដំណើរផ្សងព្រេងថ្ងៃនេះបងរោជាមួយនឹងវិសាត្រូវទៅកាន់ខេត្តបាត់ដំបងខេត្តកំពតតាមរយៈនេះរត់ភ្លើងនៅខាងក្រោយញៀងខ្ញុំខាងតាមដៃខាងជាងនេះអោជីលើស្តែនញៀងខ្ញុំអត់ដឹងដែរបងសុខនិយាយមកអារម្មណ៍ក្នុងចិត្តអត់ដឹងថានិយាយថាម៉េចទេដោយសារតែខ្ញុំលើកទី1ហ្មងបងជីកភ្លើងអញ្ចឹងលើកទី1អត់ដឹងថាជីកហ្មងអត់ដឹងថាត្រូវទៅហ្មងអត់ដឹងថាតើនឹងជីកប្រហែលម៉ោងអញ្ចឹងទៅមានអារម្មណ៍ថាពិបាកចិត្តដែរដោយសារតែខ្ញុំអត់សូវជួយចិត្តទៅណាឲ្យយូរយូរទេសូមមានអារម្មណ៍ថាអត់សូវសប្បាយចិត្តដែរតើកំភើមិញគិតថាតាប់ទៅបានទៅបាត់ដំបងតែឥឡូវទៅកពតតែសុំអីដែរខ្ញុំគិតថាកពតក៏សម្បូរអីញ៉ាំដែរមានក្តាមមានអូជាពិសេសទុរេនទុរេនហ្នឹងជួយចិត្តជួយចិត្តមែនទែនតែសង្ឃឹមថាបានញ៉ាំច្រើនតាមមុនហ្នឹងណាបាទលើកទី1ខ្ញុំជិះរភើចឹងណាអារម្មណ៍ថារំភើបសប្បាយរីករាយត្រេកអូហើយឆ្កសួស្តីអីកន្លែងណាចេះແນ່ເດີ້ສະພາບຈັ່ງດັດເຖິງປີດາມເດີ້ຈີ້ປະຈໍາຈາກກໍຊ່ວຍຈັບໃຫຍ່ຮຽງປີດາມາຍັງສດັບດັ່ງໃບໃຈແລະຈໍາແນ່ດັ່ງບໍ່ພໍສອນກໍໄດ້ກອດຄອບຊ້ອງກັດໄດ້ຈັ່ງນັ້ນນະຂ້ອຍມີມົດຕະນະພຽບຂ້ອຍຄິດວ່າຂ້ອຍມີອາລົມວ່າຂ້ອຍອື້ຈຽງກອດບິດປີພູຂ້ອຍຄລອບມາຈິດທີ່ມົນចាអរគុណច្រើនខ្ញុំដងប្រាំហ្មងយកគេ10ដងតោះយកបានដុល្លារសិនគ្រប់គ្រប់ញ៉ាំទឹកមកហេវបាយហេវបាយតោះខ្ញុំថាការអកជៀនតិចអូតកង់ឡានតោះអូអូពេលបាយណាក្លៀនដែរនិយាយថាគ្រាន់តែមកជីកមកដល់អាទេភ្លើងក្លៀមមកលុបឡាអូត
ខាងមិនគេងក់ចឹងអត់អត់យល់ដែរខ្ញុំឡើងផ្លឹកឡើងផ្លឹងហ្នឹងហើយមើលទេសភាពជំនួសរហូតគាត់អង្គុយនិយាយពីរឿងតាំងពីសម័យមកអស់ហើយតាំងពីគាត់3ឆ្នាំ4ឆ្នាំ5ឆ្នាំជិះរថភ្លើងអត់ទៀតតែភ្លើងដល់ហើយដល់ហើយផ្សារត្រីកន្លែងញ៉ាំហ្នឹងចាកន្លែងញ៉ាំផ្សារត្រីចាដល់ហើយដល់ហើយទីបំផុតទីបំផុតហើយនិយាយពីអីសម្រាប់ជីវិតខ្លួនឯងជីវិតគឺជាការតស៊ូឈប់ចាំបងសិនចាចាំស្អាតស្អាតចាមកហើយ BBQ នេះបងអូយឡើងឈ្ងុយអូយមកហូបគេតំណងតំណងហ្នឹងណានេះគ្រឿងសមុទ្រសាឡាត់បងចាវ៉ាវហ្នឹងកំពតទេចាដូចចិត្តដាក់ខាងនេះមកបងនេះគឺត្រីទំណាសាឡាត់ចាគេបងជើញសាមហ្នឹងអូខេអរគុណអរគុណបាទថ្ងៃហ្នឹងបងរោជាមួយនឹងវិសាត្រូវបានទៅកន្លែងដែលល្បីជាងគេបងជាមួយវិសាត្រូវដើរចេញពីសាត្រីទៅទៅត្រង់ប្រហែលជា2ផ្លូវយ៉ាស់2ផ្លូវបាត់ឆ្វេងតាបាត់ឆ្វេងឲ្យដើរបកកោងផ្លូវនឹងមកឃើញផ្លូវមួយបាត់ស្ដាំចាំបាត់ស្ដាំនឹងដើរឲ្យជា150ម៉ែត្រចាំឃើញផ្លាក់មួយចាំឈប់នៅនឹងខេចឹងជូនពោបងរោជាមួយនឹងវិសាសុខសប្បាយតាមផ្លូវអរគុណអរគុណបន្តិចទៀតនេះខ្ញុំគាត់ថាប្រហែលជាគាត់ប្រាប់ខ្ញុំថាទៅកន្លែងលំដាប់បំផុតល្អបំផុតនៅកពតប្រហែលខ្ញុំគាត់ថាទីមួយជាការត្រេនទី2អាចទៅផ្សារក្តាមម្ដងដោយសារឥឡូវយើងកំពុងនៅផ្សារត្រីបើរបស់ជំងល់ដែរនឹងឲ្យទៅតាមណាជីកទូកមិនដឹងជីកអីមិនដឹងទេព្រោះជីកឡានទៅរហូតក៏មិនដឹងចាំមើលមើលចាំមើលគេឲ្យទៅណាទៀតមិនទាន់ដឹងបាទទៀតបាទគេជួលទៅអីផងខ្ញុំដើរសិនដើរហៅគេសិនហ៎ខ្ញុំមកអត់តោតោបំពេញគាត់ខមកបងអូសួស្ដីបងសួស្ដីវិសាចាឥឡូវវិសានៅណានៅចិត្តសួនហេឡូសួស្ដីបងរោផងហើយអញ្ចឹងឥឡូវវិសាជួលម៉ូតូជិះទៅកាមេរិកហ្មងហើយកាមេរិកហ្នឹងនៅណាកាមេរិកខ្ញុំអត់ដឹងណាកាមេរិកនៅម្ដុំណាភ្នំកូនសាត់ជិះភ្នំកូនសាត់ភ្នំកូនសាត់ហ្នឹងភ្នំកូនសាត់ភ្នំកូនសាត់ផ្លូវផ្លែកាដាកបុតកាដាផ្លូវទៅផ្លូវទៅកែប្រហែលគីឡូពីនេះហ្មងហើយជា10គីឡូជិះចំការអាមេរិកអីចំការអាមេរិកគេដាក់ចំការនំនំអីទៅចិត្តក្រុមកូនសត្វបាទចុះអត់មានដំងួរដែរបងអត់ទៅហើយហេសួរគេទៅអត់សៅអូបាសាំហ្មងឯងអូអូខេខ្ញុំបើកបើកសៅទៅទៅចាំអបងសៅចាំបងអូខេទៅទៅទៅអត់ណាហើយមកចាប់ហ្មងសួស្ដីជំរាបសួរអងសួស្ដីបាទពីសារមានដាក់គេបងមានលុយហ្នឹងមានយ៉ាពេញទឹក
ាអីខ្លះអឺសួរសុខសบายអូតាមក្នុងមើលទៅចាតែឥឡូវនៅក្មេងដែរបាទយាយយាយទៅបងខ្ញុំល្បីណាស់មានបន្ទាបប្រៃភាពហ្មងយាយណាគេមកតាមភូមិអញ្ចឹងដឹងថាបងអ៊ំគាត់ធំធំខលហ្មងមែនតើមិនអត់ទៅទៅកាមេរិកទៅណាកាមេរិកទៅមែនអានេះហ៎តែនោះហ៎អូបងតើបងណាយអេចាំបងអឺគាត់ទៅលេងដល់សិនចូលខ្ញុំតែមកទេណានេះក៏ដែរណាតាមនេះម្ដងមកចាំឲ្យមួយមើលចាឲ្យឲ្យអស់មកអើយឲ្យអស់មកបាក់មិនទៅឥឡូវនេះខ្ញុំមកដល់ភូមិមួយនៅក្នុងខេត្តកពតនេះហើយហើយផ្លូវនេះគឺជាផ្លូវទៅកាន់ចំការអាមេរិកហ៎ហើយបាក់ចិត្តកំភើបចិត្តពីព្រោះគិតថាតាមតាមានភាពស្និទ្ធស្នាលជាមួយនឹងទស្សនិកជនរបស់ខ្ញុំផងដែរអរគុណណាស់ហើយកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាហ៎មកបានកសែងមួយទៀតចឹងអើយអរគុណមែនទែនចុះគាត់ទៅអេតែអត់ចែកហើយមើលតើជាកាមេរ៉ាអូជាកាមេរ៉ាចាំតែអូតាមគាត់ណាមកគាត់ទៅមកអរគុណលើគាត់ទៅតើអរគុណមកចាអូអូដល់កោហើយត្រូវផ្លូវបងទៅកាមេរ៉ាហើយអរគុណបងចាអូអរគុណអរគុណអរគុណអូអរគុណណោខ្ញុំឡើងមួយឡើងមកឡើងមកឡើងមកអរគុណបងអរគុណតើអមើតើយើងអរគុណអូមអរគុណមីងពាក់ពាក់មួយទៅដែរដែរអូកំសត់ហើយញោមអរគុណអរគុណអូមអរគុណអូដល់អរគុណអរគុណជំរាបលាអពូជំរាបលាមីងអរគុណច្រើនអយយអូអូអូមកតោជួលរៀមអងបុនច្រើនមីងបាទអរគុណច្រើនជួយពីសុខសบายទាំងអស់គ្នាអរគុណអញ្ចឹងហ្មងណាបងរត់នៅទេបងសុំដងមួយហ៎បាទអេសាចុះមកមុនឯងទៀតវាយមកនេះអង្គុយនេះចឹកខ្ញុំខ្ញុំនិយាយរឿងប្រាប់ថ្ងៃមួយទេសភាពស្អាតស្អាតបើកលឿនអត់ប្រយោជន៍អឺបើទេសភាពវាយហ្នឹងមកយត់ហ៎អីមិនតោហ្នឹងក្រៃមិនបាយណែជួលគេមែនដាក់ស្អីនេះនៅហ្នឹងអាឡាខ្លួនបាត់ហើយខ្ញុំមិនយកគេអត់ចេះហ្មងខ្ញុំបានពូឲ្យមិញជួយលើកដាក់អីគេអាស្អីគេកោយន់ដល់សំសំគេខ្ញុំនិយាយមែនបើសិនម៉ាក់ខ្ញុំឃើញម៉ាក់ខ្ញុំយំអាប្រម៉ាក់ផ្ដាំថាម៉េចមុនមកនេះជីវិតគឺជាការតស៊ូមិនជាសំខាន់យើងទៅជាកាមេរិកជិះអីបងតោះមែនតាអីជាមួយឯងទៅឯងម្ដងទុកណាទុកនឹងផ្ញើគេសិនមិនមានអីអូម៉េចជួលណាជប់ជប់ចាំឲ្យដល់វិញហ៎
ស្រួលណាអូយតែអូយបែកណាអូអូខេខ្ញុំអត់យល់នេះវាយោមកតែអីណាយោមកតែអីពីតាបដលនោះទីវាយអត់ដាក់ចឹងអូញ៉ាំយោមិនបានគាត់សុកសុកឲ្យដឹកឃើញដឹកបើដឹកអីណាអីសុបាយម្យ៉ាងដែរបើញ៉ាំពេកគាត់មិនឲ្យលីមកណាអើលីពីព្រោះអីគេត្រកាមកណាស់អូព្រមត្រួតតែសិកជនទាំងអស់គ្នាឥឡូវនេះញៀវខ្ញុំកំពុងតែស្ថិតនៅចំការអាមេរិកអំបញ្ញមិញហ្នឹងគឺសិកជនទាំងអស់គ្នាបានឃើញហើយវិសាលគាត់ជួបឧបសគ្គច្រើនមែនតើគាត់ខូចម៉ូតូផងហើយគាត់ក៏បានយកម៉ូតូដាក់ទៅលើគោយន្តរបស់អ្នកសុកអ្នកភូមិហើយបងរោវិញគឺថាគាត់មានហ្វេនច្រើនមែនតើហើយហ្វេនគាត់ក៏បានឲ្យអំពៅគាត់ក៏ដឹកអានិងអានងពេញម៉ូតូហ្នឹងហ្មងណាហើយគាត់ក៏បានជួបគ្នាជាមួយវិសាលគាត់បានជិះម៉ូតូមកចំការអាមេរិកហើយអញ្ចឹងទស្សនិកជនទាំងអស់គ្នាកុំភ្លេចនឹងចាំតាមដានទស្សនាទាំងអស់គ្នាថាតើវិសាលជាមួយនឹងបងរោនឹងមានសកម្មភាពអីប្លែកៗនៅចំការអាមេរិកនេះបន្តទៀតម្រេចនឹងម្រេចអីគេដែរបងអានេះគេម្រេចវែងឬក៏ម្រេចដៃផ្លៃរបស់យើងមកដៃផ្លៃបានដៃផ្លៃដៃផ្លៃបាទបាទអូសុខស្ដីបងមកហើយដល់មកសុខស្ដីបងអូនយ៉ាងតិចសិនអូយ៉ាងដៃអូកដុំឆែបអញ្ចឹងហ៎ខ្ញុំខកហត់ទៅមែនអត់មើលខ្ញុំនេះអញ្ចឹងសង្ហាដូចអ្នកកំពតខ្ញុំឲ្យញ៉ាំផ្លែនេះមួយឆៃគេណាផ្អែមឆ្ងាញ់ផ្អែមឆ្ងាញ់មួយរោមមួយដែរហ៎អេឲ្យទៅសាលទៅឆ្ងាញ់តែមែនអូឆ្ងាញ់ខ្លាំងហ្នឹងខ្ញុំញ៉ាំមែនអានេះគេហៅម្រេចដៃផ្លៃបងម្រេចដៃផ្លៃបាទនៅក្នុង lab plantation របស់យើងគឺយើងមានម្រេចដៃផ្លៃមានម្រេចកំពតបាទដៃផ្លៃបងអត់ធន់ញ៉ាំខ្ញុំបែកយើងព្រៃយើងត្រូវញ៉ាំទាំងអស់គ្នាដើម្បីអីនេះយើងគឺជាខ្មែរតែមួយភ្លងតែមួយរាប់មួយពីរបីយើងដាក់ចូលមាត់ទាំងអស់គ្នាអូខេបងបាទអូខេឃើញទេអីវិសាមិនសិនទៅមកកណាត់ទេខ្ញុំចៃគាត់ញ៉ាំបាទចាំបីអត់ខាត់ទៅមុខតិចមកបងខកខាត់ទៅមុខនេះអត់ត្រៀមខ្លួនហើយណាអ3 2 1ខំខំនោះបាត់ញ៉ាំមកអីបងញ៉ាំអើបងញ៉ាំអីបងញ៉ាំអត់ញ៉ាំនេះឆ្ងាញ់មែនតើបងឆ្ងាញ់មែនតើរសជាតិនេះឆ្ងាញ់មែនតើអើចុងផ្លែមែនតិចទៀតបងរស់ជាមួយនឹងវិសាលកាន់តែសុខរីករាយនឹងបានទស្សនាជុំវិញ The Plantation ហ្នឹងហ្មងអូចាអូខេចឹងយើងនឹងទៅទស្សនាបន្តទៀតយ៉ាតោះតោះអូឈប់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 ញ៉ាំជួយជួយបងបងញ៉ាំសិនព្រោះថាញ៉ាំតិចតិចចាអញ្ចឹងបងរោជាមួយនឹងវិសាលត្រូវជិះអាទេសក្បីដើម្បីទស្សនាមើលជុំវិញកន្លែងហ្នឹងតែម្ដងគេមានឈ្មោះមានអីរបស់គេត្រូវទៅគេបងគាត់ឈ្មោះអពូនហើយស្រីពេជ្របងជាបងអាចស្គាល់ទេតើតំណារ៉ាល្បីល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងស្រីពេជ្រអពូនសពូនមីដាដាហើយនៅប្រទេសពេជ្របានមានអារម្មណ៍ថាចង់ជិះម្ដងទៀតតើរសជាតិកាលពីគ្រាប់ទីលើកមុនហ្នឹងវាខុសគ្នាពីរសជាតិឥឡូវហ្នឹងមិនខ្លះខ្ញុំអត់ដឹងថាមានអារម្មណ៍មិនទេព្រោះឯមុនហ្នឹងខ្ញុំព្រមតែជីកោយន់ហើយលើកទី1ក្នុងចាក់ជីវិតឥឡូវអេកំពុងតែជីកកំបីទៅបាទមកមើលខ្ញុំសាកទៅមើលកំបីអាយអូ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 ហបអូហបចឹងដែរអត់ទេបាទបាទបាទហេបងកោពេលយើងដឹកវាឬគេនិយាយមកចាស់និយាយថាម៉េចមកអត់ទេនេះកណាដេញវាធម្មតាអូហ៊ុយចឹងដែរបាទអេទៅហើយ support ថ្មីសាចង់បើកម្ដងអត់ទេបងអេសាទៅអូអេអូមានជាចាប់ប្រាំទៀតកំភៃមើលកំភៃមើលមិនឲ្យលោតចុះមុនខ្ញុំអត់ចេះបើកទេណាបង
អូ go go អាចរងស្ដាប់ទៅត្រង់ត្រង់កង់ត្រង់កូនអូមិនបាច់វាដឹងអូឆ្លាតដល់កូនណាកូនបណ្ដាត្រង់ត្រង់ត្រង់ក្របីលេងនឹងបងអណារៀងណាអូយដោយសារតែស្រីពេជ្រក៏ដូចជាអសាពូនគាត់ជូនរៀងមកតាមទឹកម្ដងនេះឆ្ងាយណាស់ឥឡូវយើងចុះមួយទឹកឲ្យគាត់បាទអរគុណដល់បងរោបាយអត់សំបីឲ្យវាតិចស្រួលបន្តិចផ្លោមួយទឹកឲ្យមនុស្សឥឡូវមួយឲ្យកំបីម្ដងអាណិតវាណាស់ដល់ពេលចឹងទៅមិញវាចង់ដេកត្រាំទឹកឥឡូវមិនបាយឲ្យវាដេកទេយើងងូតឲ្យវាហ្មងសម្រាប់ខ្ញុំហ្មងឥឡូវនេះខ្ញុំគិតថាវាបបិសោតថ្មីចាស់ហ្មងដោយសារតែខ្ញុំធ្លាប់តែនៅក្នុងបន្ទប់ក្នុងផ្ទះដើរផ្សារដើរអីកន្លែងយ៉ាក់មិនសិនជាក់អញ្ចឹងមកនេះឃើញទេសភាពឃើញភ្នំជីកបីនិយាយទៅបបិសោតនោះគឺថ្មីជ្រើងសម្រាប់ជីវិតខ្ញុំហ្មងបងឥឡូវមិននេះមើលមាត់វាហ្នឹងទៅតកវ៉ៃអញ្ចឹងណាឥឡូវទៅធ្វើម៉េចអ្នកទៅហើយគាត់ទៅញ៉ាំទៅពេកថាត្រូវទៅញ៉ាំអីនៅលើផងហ្នឹងអាឃ្លៀនឥឡូវទៅដូរអាវសិនបងឥឡូវសុំពេលទៅដូរអាវសិនខ្ញុំសុំទៅដូរអាវជីក្របីទៅវិញទៅដូរអាវឲ្យចាំជួបគ្នាលាជួបគ្នានៅនោះទៀតតែមជួបពងតែផងនោះមកក្រោយយីបងឯងមកដល់លំមកចូលសំខាន់មកពីណាសិតកាត់កៅទៅកៅអីគេឡើងឈៀននឹងក្រោយមិញនោះចាតែខ្ញុំញ៉ាំមីរីដាអូមិនដែរបងអេសពីរៀនថ្ងៃមិញជីកបីសបាយកប់សេរីអត់អត់មិញលេងទៅមុខបាទលេងជីកបីលេងទៅមុខដល់ថាហើយមកលេងចង់រំលឹកតែគាត់តែជារឿងអត់ដឹងបាក់ខ្ញុំតែនៅថាជីវិតគេកាន់តទៅខ្ញុំមានសំបុត្រពេលដែលយើងធ្វើតែមុនយ៉ាដំបងហើយយើងត្រូវទៅពវើនៅខាងក្រោយចាំខ្ញុំពវើហើយបើសំជាចាំមងរោមងរោមានសិទ្ធិលើតែយ៉ាបើចង់វិសាមានសិទ្ធិលើអូខេអូខេខ្ញុំសុំពវើហើយណាត្រូវអឺខ្ញុំពវើតិចពេកអត់ឯងសំអីចេញមកអត់អត់ទៅនោះចាំមកខ្ញុំក៏តែចឹងដែរហេខ្ញុំសុំម្ដងទៀតណាចាំរកអត្រាចឹងទៅឲ្យវិសាជិះចាំអូខេចង់បានទៀនម្ដងយើងគ្រាប់កដាលឯកដាលពិបាកប៉ុណ្ណឹងឯងជំងឺទៀនមិនទៅខ្ញុំអត់អានមួយខ្ញុំអានវិញបងរកជាមួយនឹងវិសាត្រូវធ្វើដំណើរទៅកាន់ខេត្តកោះកុងមកកំពតជីគោជីកំបីគោជីកំបីដល់ពេលទៅនោះជីទៅនោះមានអីត្រីបាឡៃដល់ទីដល់ទី
ចាអរគុណទៅដល់ប្រិយមិត្តទូរទស្សន៍ទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាមានតម្លៃទស្សនាកម្មវិធីយើងតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយក៏សូមអរគុណទៅដល់ស្រាបៀអង្គរដែលជាស្រាបៀទទួលបានការគ្រប់គ្រងពីវិជាជនកម្ពុជាយើងតាំងពីដើមឆ្នាំ1992មកម្លេះសូមគុំភ្លេចតាមដានទស្សនាថាតើវគ្គក្រោយបងរោជាមួយនឹងវិសានឹងជួបជាមួយនឹងបទពិសោធន៍អីគេទៀតថ្មីថ្មីទៅកាន់ខេត្តកោះកុងគុំភ្លេចតាមដានទស្សនានៅក្នុងកម្មវិធីបងធំបងប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំ